លិខិតអំពាវនាវយោងសេចក្តីជូនដំណឹងលេខ53សចនចុះថ្ងៃទី19ខែមិថុនាឆ្នាំ2019របស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈស្តីពីការរៀបចំមហោស្រពសិល្បៈចម្រៀងខ្មែរជាសកលលើកទី5ឆ្នាំ2019ដើម្បីលើកតម្កើងវិស័យសិល្បៈចម្រៀងខ្មែររបស់ខេត្តពោធិ៍សាត់ឲ្យឋិតថេរគង់វង្សនិងរីកចម្រើនសូមឯកឧត្តមអ្នកឧកញ៉ាលោកជំទាវលោកលោកស្រីជាប្រធានអគ្គនាយកអគ្គនាយិកាក្រុមហ៊ុនព្រមទាំងសប្បុរសជនទាំងក្នុងនិងក្រៅខេត្តមេត្តាជ្រាបថាមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តពោធិ៍សាត់សហការជាមួយរដ្ឋបាលសាលាខេត្តពោធិ៍សាត់នឹងរៀបចំមហោស្រពសិល្បៈចម្រៀងខ្មែរជាសកលលើកទី5ឆ្នាំ2019ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី23ដល់ថ្ងៃទី24ខែសីហាឆ្នាំ2019នៅលើបរិយាវប្បធម៌កោះសំពៅមាសដោយមានការចូលរួមប្រឡងពីបេក្ខជនបេក្ខនារីមកពីក្នុងនិងក្រៅខេត្តដើម្បីញ៉ាងឲ្យមហោស្រពសិល្បៈថ្នាក់ខេត្តដ៏មានសារៈសំខាន់នេះប្រព្រឹត្តទៅកាន់តែមានភាពអធិកអធមសម្ដៅរួមគ្នាជាកម្លាំងជួយលើកតម្កើងវិស័យសិល្បៈចម្រៀងខ្មែរឲ្យឋិតថេរគង់វង្សនិងរីកចម្រើនក្នុងនាមគណៈកម្មការរៀបចំមហោស្រពខ្ញុំបាទសូមអំពាវនាវចំពោះឯកឧត្តមអ្នកឧកញ៉ាលោកជំទាវលោកលោកស្រីជាប្រធានអគ្គនាយកអគ្គនាយិកាក្រុមហ៊ុនព្រមទាំងសប្បុរសជនទាំងក្នុងនិងក្រៅខេត្តសូមមេត្តាជួយចូលរួមចំណែកឧបត្ថម្ភជាសម្ភារៈថវិកាដើម្បីជួយសម្រួលឲ្យកិច្ចដំណើរការរៀបចំមហោស្រពនេះប្រព្រឹត្តទៅប្រកបដោយជោគជ័យក្នុងនាមគណៈកម្មការរៀបចំមហោស្រពខ្ញុំបាទសូមថ្លែងអំណរគុណទុកជាមុនចំពោះឯកឧត្តមអ្នកឧកញ៉ាលោកជំទាវលោកលោកស្រីសប្បុរសជនទាំងក្នុងនិងក្រៅខេត្តដែលនឹងចូលរួមជាកម្លាំងកាយចិត្តនិងធនធានផ្ទាល់ដើម្បីរួមចំណែកលើកស្ទួយការអភិរក្សនិងអភិវឌ្ឍសិល្បៈវប្បធម៌និងកិត្តិយសនុភាពជាតិសូមឯកឧត្តមអ្នកឧកញ៉ាលោកជំទាវលោកលោកស្រីមេត្តាទទួលនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយថ្ងៃច័ន្ទ12កើតខែស្រាបឆ្នាំកុលឯកសៈពុទ្ធសករាជ2563ធ្វើនៅពោធិ៍សាត់ថ្ងៃទី12ខែសីហាឆ្នាំ2019អភិបាលខេត្តហត្ថលេខានត្រាម៉ៅធនិន